សួស្តីបងប្អូនរួមជាតិជាទីគោរពមេត្រីខ្ញុំបាទសុខវិជ័យថ្ងៃនេះមានសេចក្តីសោមនស្សរីករាយឧត្តឧបមាដែលបានដំណឹងថាលោកកឹមសុខាបានចេញពីរាជាពីគុកបាទខ្ញុំសូមទោសខ្ញុំហៅលោកកឹមសុខាខ្ញុំឈប់ហៅឯកឧត្តមពីព្រោះហេតុអីបានខ្ញុំថាអញ្ចឹងព្រោះឯកឧត្តមសពថ្ងៃនេះសូម្បីតែមនុស្សសពែតតោកើតចេញពីប្រែតក៏ជាឯកឧត្តមជាទេសរដ្ឋមន្ត្រីដែរអញ្ចឹងខ្ញុំសូមហៅឯកឧត្តមបាទខ្ញុំសូមឈប់ហៅឯកឧត្តមហើយបាទវាអត់តម្លៃមកថោកជាងអាចកោទៀតអញ្ចឹងខ្ញុំហៅលោកវិញបាទអញ្ចឹងបាទហើយខ្ញុំថ្លែងសេចក្តីរីករាយបាទឧបមាដែលបានលោកកឹមសុខាបានចិញ្ចាក់ពីមន្ទីរឃុំឃាំងហើយទន្ទឹមគ្នាក្នុងពេលនេះខ្ញុំក៏ចង់សម្ដែងនូវការព្រួយបារម្ភក្រែងថាការរីករាយនេះធ្វើឲ្យយើងភ្លេចភ្លាំងពីសមរភូមិដែលនៅចំពោះមុខបាទសមរភូមិដែលនៅចំពោះមុខនេះគឺការធ្វើយ៉ាងណាតស៊ូមតិរុញច្រានឲ្យរដ្ឋាភិបាលនេះមិនស្របច្បាប់ធ្វើឲ្យហ៊ុនសែនក៏ឆ្លុះទឹកដើម្បីឲ្យខ្ជិះប្រជាធិបតេយ្យបាទអញ្ចឹងនិយាយបានថាវាជាសិល្បៈអានឹងក៏ជាគម្រោងនៃការរៀបចំដែលធម្មតាទេបើសិនជាគាត់សមាគមហ៊ុនសែនបាទខ្ញុំហៅសមាគមពូខាង CVP គេវិលត្រឡប់ទៅពិភពដើមហើយដើមកំណើតនៃគណៈបព្វជិជនកម្ពុជាហ្នឹងឬក៏បព្វជិជនបដិវត្តកម្ពុជាហ្នឹងគេហៅគ្នាសមាគមអញ្ចឹងដល់សារគេត្រឡប់ទៅពិភពដើមហើយគឺខ្ញុំហៅសមាគមបាទសមាគមហ៊ុនសែនគឺជាការរៀបចំក៏ថាបានថាគោលបំណងចម្បងគឺរដ្ឋាភិបាលនឹងស្របច្បាប់គេធ្វើគ្រប់បែបយ៉ាងទាំងអស់ឲ្យតែបានអន្តរជាតិទទួលស្គាល់ហើយបើសិនជាយើងភ្លេចភ្លាំងនោះគឺប្រថាពីការតស៊ូមតិគឺអាចអន្តរជាតិទទួលស្គាល់អញ្ចឹងមានន័យថាម៉េចគឺការលើកទឹកចិត្តឲ្យពុនបោះឆ្នោតចាក់កម្លាំងប្រឆាំងទៅដល់ពេលបោះឆ្នោតឈ្នះដាច់មុខហើយមិនប្រឡែងវិញដើម្បីឲ្យមានការទទួលស្គាល់ជាអន្តរជាតិដូច្នេះហើយយើងមិនអាចបំភ្លេចនៅគោលការណ៍នៃការតស៊ូធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលនេះមិនស្របច្បាប់នេះជាការចាំបាច់អីនឹងចំណុចបាទចំណុចមួយទៀតគឺរឿងពាក់ព័ន្ធទៅនឹងឯកឧត្តមអោះសូមឯកឧត្តមញ៉ាំបញ្ញរិទ្ធលោកញ៉ាំបញ្ញរិទ្ធបាទគាត់ធ្វើសេចក្តីថ្លែងការណ៎យាយញ៉ាំមែនតើខ្ញុំស្ដាប់ទឹះពួកអីខ្ញុំមិនដឹងថាក្នុងបកកែងគាត់ជាអចិន្ត្រៃយ៍គាត់ក្នុងធម្មតាចិនត្រៃគឺជាសមាជិកជាន់ខ្ពស់ទាំងអស់ជាន់ខ្ពស់ដែលគេនិយាយគ្នាជាក្រុមបានហើយរឿងអីគាត់ទៅបែរជាកើតទុកបុកម្នេញគាត់និយាយហែកហួរគ្នានឹងក្រៅឆាកអញ្ចឹងហើយអាយដំសំស៊ីប្រមាណនេះមុនគាត់និយាយពីរឿងជំនឿជាជាពីសុធិសុតិធិនិយមនៃការនៃសម្ពីតអន្តរជាតិនឹងធ្វើឲ្យគេដោះលែងលោកកឹមសុខាតែចំពោះខ្ញុំហើយខ្ញុំទោះសម្ពីតមិនសម្ពីតអារឿងនឹងរឿងមួយណាតែអ្វីដែលសំខាន់ហ្នឹងគឺលោកសំស៊ីគាត់បានមានប្រសាសន៍ពីឈិតឆាប់ឆាប់ហើយរបស់មួយថ្ងៃតាមអាទិត្យយ៉ាងយូរហើយលោកញ៉ែមពុញរត់និយាយនឹងនិយាយ discredit គ្នាហ្មងដូចចាប់ទុកគ្នាជាសត្រូវឬមិនហើយក្នុងបាក់តែមួយហើយដែលបាក់នោះអាសូរតថាហោចែកផលគ្នានឹងសំឆ្លុះគ្នាទៅមិនថាទេអានៅក្នុងទ្រង់មរណៈចិត្តចូលរដៅទៅចូលចិត្តចូលទីប្រឆាគេបូជាទៅហើយនៅតែឆ្លៀតឌឺដងធ្វើតួនេះធ្វើខ្លួនឯងក្រាន់បើជាពិសេសលោកញ៉ែមពុញរិទ្ធហ្នឹងបាទពលរមមបានឯងលោកខ្ញុំមិនចង់និយាយពី
គេហៅថាការធ្វើសេចក្តីសន្និដ្ឋានដែលខ្វះការធ្វើសេចក្តីសន្និដ្ឋានចំពោះមនុស្សដែលយកភាពខ្មៅងឹតយកមកនាំមុខខ្ញុំអត់ចង់និយាយតែដោយសារលោកនិយាយរឿងហ្នឹងហើយខ្ញុំយកគេហៅថាវាមិនមែនជាចរិតរបស់ខ្ញុំដែលសន្និដ្ឋានមនុស្សក្នុងផ្លូវអាក្រក់ទេគំតែដោយសារលោកប្រកែអញ្ចឹងហើយខ្ញុំនិយាយពីការសន្និដ្ឋានក្នុងផ្លូវអាក្រក់ដែលខ្ញុំមានចំពោះលោកជំនិច្ចការឡង់សេទស្សនៈសិទ្ធិរួបរួមជាតិស្អីមហាសាមគ្គីរួបរួមជាតិតែលោកហ្នឹងចោលអាសិទ្ធសំបីតបខ្លួនឯងក្នុងគណៈចិនត្រៃពេលបកខ្ចាត់ខ្សាយហ្នឹងគឺលំអៀងអត់គិតរោពិធីធ្វើម៉េចសំបីតបហ្នឹងរួបរួមមិនបានផងខ្មោចតែនិយាយពីរឿងរួបរួមជាតិចោលអាសិទ្ធមួយចំណុចពួកចំណុចនឹងទៀតខ្ញុំសង្ស័យថាលោកហ្នឹងប្រើប្រាស់មនោវិជ្ជាទៅវាយបន្សាបលោកសំនឹងស៊ីដើម្បីខ្លួនឯងដើរតួនាទីក្នុងនាមជាអ្នកទូឯកនៃជំងឺទូឯកណាខ្ញុំធ្វើសិក្សាវិភាគក្នុងផ្លូវអាក្រក់ដូចណាតែមិនមែនខ្ញុំជាមនុស្សដែលគិតមនុស្សក្នុងផ្លូវអាក្រក់ទេតែខ្ញុំដូចខ្ញុំនិយាយចឹងខ្ញុំគិតលោកធ្វើជាហាក់ដូចជាគ្រប់គ្រងមនោវិជ្ជាចឹងរុញឲ្យមនោវិជ្ជាជុលមួយលោកសំនឹងស៊ីអញ្ចឹងរបួសខ្លាពីរខំនេះរបួសគឺលោកជាអ្នកដែលទទួលផលចំណេញណាពូលោកកឹមសខានិងមនោវិជាលោករុញឲ្យក្មេងនេះមិនដឹងខ្យល់ចិត្តតហក់ហើយក្មេងនឹងគិតថាលោកឯងគ្រប់គ្រងតែតាមពិតលោកឯងត្រៀមរៀបចំលក្ខណៈបន្តជំនួសគេថាជំនួសហ៎ឲ្យខ្លាពីរខ្លាសំនឹងស៊ីកឹមសខាខំនេះទៅខ្លួនឯងនឹងយកព្រៀបណាយកព្រៀបពីរខ្លាពីរខំគ្នាហ្នឹងណាហ្នឹងហើយពួកអីខ្ញុំឃើញអញ្ចឹងគឺពេលដែលវាយលោកសំស៊ីអ្នកដែលប្រឡាក់គឺនាមមនោវិជ្ជាហើយអ្នកដែលចំណេញផលលោខ្លួនឯងចេញដើរតួនាទីខ្លួនឯងសិនឬទស្សនៈជាតិប្រើពាក្យអូឡង់សេអីណាអញ្ចឹងនេះខ្ញុំសន្និដ្ឋានខ្ញុំសិក្សាសន្និដ្ឋានក្នុងផ្លូវអាក្រក់ដែលខ្ញុំតាមដានមកយូរតែខ្ញុំមិនចង់ខ្ញុំមិនទាន់និយាយក៏តែដោយសារលោកអ្នកបង្រៀនឲ្យខ្ញុំលើកទឹកចិត្តឲ្យខ្ញុំនិយាយពីរឿងហ្នឹងសូមអញ្ចឹងល្មមបានហើយកុំបោកប្រាស់ប្រជាពលរដ្ឋចាប់ដៃគ្នាណាសំរៀងស៊ីកឹមសខាជាមនុស្សតែមួយបច្ច័យបាច់បញ្ចូលគ្នាប្រជាពលរដ្ឋស្អីរហូតដល់អ្នកខ្លះលក់ឆ្កែលក់ឆ្មាលក់អីហ្នឹងទៅចូលរួមបាតកម្មខ្ញុំអត់ចង់និយាយរឿងហ្នឹងឯងកុំបោកប្រាស់ប្រជាពលរដ្ឋអស់លោកឯងតែបោកប្រាស់ប្រជាពលរដ្ឋក្នុងចិត្តខ្លួនឯងគឺពោពេញទៅដោយអាគំនិតប្រគត់ប្រជែងក្នុងទ្រង់មរណៈហ្នឹងគឺទេវតានឹងប្រាមុខមកឥឡូវខ្ញុំក្នុងនេះក្នុងរាត្រីនេះក្នុងថ្ងៃនេះខ្ញុំក៏និយាយថាបើសិននេះខ្ញុំមានចេតនាបំបាច់បំបាក់ជាតិមានចេតនាប្រះចាកអំពីផលប្រយោជន៍ជាតិទៅឲ្យស្អែកឡើងខ្ញុំជិះឡានទៅធ្វើការគ្រោះថ្នាក់ចរាចរណ៍ងាប់បណ្ដោយតែអស់លោកវិញខ្ញុំប្រាប់ខ្ញុំនឹងដាក់បណ្ដាសាថាបើអ្នកណាហើយប្រកួតប្រជែងគ្នាក្នុងទ្រង់មរណៈឲ្យវិនិច្ឆ័យអន្តរធានហ្មងហ្នឹងហើយសូមដាក់បណ្ដាសាវិនិច្ឆ័យសាធារណជនបានបោកប្រាស់ឆន្ទៈប្រជាពលរដ្ឋរាប់លានអ្នកទឹកភ្នែកការខិតខំប្រឹងប្រែងតតស៊ូហែពីប្រជាជនទៅធ្វើបាក់ដល់ខ្លួនឯងបានទូនាទីមុខតម្លៃឲ្យនៅមិនស្កប់បើជាមានគំនិតនៅចាក់ចង្កេះគ្នាហ្នឹងគឺឲ្យទេវតាប្រាមុខអាហ្នឹងមួយចំណុចទៀតរឿងបាតកម្មនៅញូវយ៉កស្វាគមន៍ដំណើរទស្សនកិច្ចរបស់ហ៊ុនសែនហើយគឺជាការ
ធ្វើដែលมันអាចខានបាននៅបន្តធ្វើហើយខ្ញុំសង្ឃឹមថាពេលនោះអត់មានមូលហេតុអីថាមិនធ្វើរួមគ្នាទេហ្នឹងហើយអត់មានអីមូលហេតុថាធ្វើមិនរួមទេបើសិនជាមិនបានធ្វើរួមគ្នានឹងប្រកាសប្រាប់មហាជនថាសមនឹងស៊ីកឹមសខាអើលឿងអើសមមិនមែនរួមគ្នាទេកុំបោកប្រជាពលរដ្ឋអត់មានមូលហេតុអីនិយាយក្រៅពីនោះទេបងមិនហ៊ាននិយាយខ្ញុំនិយាយត្រូវតែធ្វើរួមគ្នាពភាសាធ្វើយ៉ាងណាធ្វើរួមគ្នាឲ្យបានហើយខ្ញុំលឺដំណឹងថាលោកសំស៊ីគាត់ដឹកនាំបាតកម្មនោះខ្ញុំសប្បាយរីករាយអត់មានមូលហេតុអីផ្សេងទេណានិយាយគ្នាហើយបើមិនមានបើមិនធ្វើអីរួមគ្នានៅញូវយ៉កហ្នឹងទេហើយបើមិនបញ្ឈប់អារឿងកេងចំណេញប្រកួតប្រជែងគ្នាក្នុងទ្រង់មរណៈនេះចាប់ពីអំណះតទៅទៅខ្ញុំអ្នកអោយគេថាជំនួសក្រក់ទៅខ្ញុំនឹងប្រាប់ថាពួកអានេះបោកគេវាមិនមែនរួមគ្នាទេអោយងប់ទាំងអស់គ្នាបណ្ដោយទៅនឹងខ្ញុំនិយាយចាប់ពីថ្ងៃនេះទៅអត់មានស្អីកັບកេងចំណេញនយោបាយប្រកួតប្រជែងគ្នាក្នុងទ្រង់មរណៈអញ្ចឹងទេអត់ទេហើយខ្ញុំនឹងតាមដានខ្ញុំនឹងបកស្រាយឲ្យបងប្អូនប្រជាពលរដ្ឋតាមមើលតែបើសិនជាឃើញអំពើល្អនៃការរួបរួមណាឃើញអំពើល្អនៃការរួបរួមវិញណាគឺខ្ញុំនិយាយឲ្យប្រជាពលរដ្ឋមានកម្លាំងចិត្តកាន់តែធ្វើឡើងហើយខ្ញុំឃើញខ្ញុំចំណាប់អារម្មណ៍ឃើញលោកសំនឹងស៊ីគាត់ថ្លែងភរិយាគាត់ខ្សឹបប្រាប់ថាលោកកឹមសុខាដោះលែងគឺមហាជនគូសប្បាយគ្រប់គ្នាវាខុសពីម្សៀងាមបញ្ញរិទ្ធនឹងកូនលោកកឹមសុខាដែលពេលនិយាយពីការទៀមទាពីសុពីគេហៅថាពីការជឿជាក់ពីការដោះលែងនោះបែរតែខ្លួនឯងសើចចំអកថប់ទៀតមនុស្សជាប់ជំពាក់ទៅនឹងអារឿងការឈ្នះចាញ់គ្នាឯងនេះអន់ជាងស្វាក្នុងព្រៃទៀតខ្ញុំនិយាយណាបាត់ខាតខ្ញុំអត់ចង់មានឃើញរូបភាពអញ្ចឹងទៀតទេអត់អីទេបើថាពួកនេះឯងបែកគ្នាចាក់ប្រកួតប្រជែងគ្នាខ្ញុំជួយកំទេចហ្មងចោលរំរាយទាំងអស់គ្នាទៅធ្វើខ្ញុំហ៊ុនសែនទាំងអស់ទៅដាក់ប្រទេសហ្នឹងឲ្យទៅជាអាណានឲ្យក្រោមអាណានិគមចិនហ្នឹងឲ្យចិនយកទាំងអស់ឲ្យលុតលាយបណ្ដោយទៅមែនទេអត់ជ្រុលអញ្ចឹងទៅតាមអញ្ចឹងបណ្ដោយទៅអានេះមួយចំណុចហើយមួយចំណុចចុងក្រោយនេះមួយចំណុចចុងក្រោយនេះខ្ញុំនិយាយក្នុងនាមប្រជាពលរដ្ឋហើយចំណុចដែលសំខាន់បំផុតដាច់ខាតអត់មានសុំកលុំអីទៅចរចាគ្នាទៅបោះឆ្នោតឡើងវិញដោយមិនមានការជីករឹសគល់នៃបញ្ហាណាខ្ញុំត្រូវតែជីករឹសគល់នៃបញ្ហាអ្វីដែលនាំឲ្យបញ្ហារបស់ជាតិហ្នឹងហើយមិនមែនការគាត់ទៅចូលរួមបោះឆ្នោតចាស់ថ្មីប្រគល់បាក់ចេះមកជាមួយនឹងមិនមែនជាការដោះស្រាយបញ្ហាទេបញ្ហាឬគោរបស់ចិត្តគឺស្ថាប័នចិត្តទុនខ្សោយគឺតុលាការតែជាបញ្ហាមុននឹងនិយាយអីទាំងអស់បងប្អូនជនរួមចិត្តធ្វើជាសាក់សីហើយជួយធ្វើជាម្ចាស់នៃប្រទេសទាំងអស់គ្នាចាំមើលឥសរជននយោបាយតើគេចរចាគ្នានឹងគេនិយាយអំពី
ជាតិឬក៏គេនិយាយអំពីផលត្រូវគ្នារវាងបកនិងបកបើគេនិយាយពីរឿងជាតិគេត្រូវឫសគល់នៃបញ្ហារបស់ជាតិគឺស្ថាប័នជាតិមិនរឹងមាំស្ថាប័នជាតិគឺអត់រឹងមាំនឹងហើយបានឲ្យជន់បាត់ការកលុកកឆាបានយើងត្រូវតែធ្វើឲ្យស្ថាប័នជាតិរឹងមាំស្ថាប័នជាតិដែលរឹងមាំមានស្ថាប័នប្រមុខរដ្ឋត្រឹមហាក់សត្វត្រូវតែរឹងមាំណាតាមបពធរប្រទេសដែលប្រកាន់រាជានិយមអាស្រ័យធម្មនុញ្ញវិជាយករាជានិយមអាស្រ័យធម្មនុញ្ញជាវប្បធម៌ថ្មីក្នុងប្រមាណ100ឆ្នាំចុងក្រោយក៏ប៉ុន្តែក៏អាចពង្រឹងស្ថាប័នព្រះមហាក្សត្រនិងស្ថាប័នតុលាការព្រមទាំងស្ថាប័នឯករាជ្យដទៃទៀតដែលរឹងមាំពរងគោះវិបត្តិនយោបាយគឺបកកាន់អំណាចយកតុលាការទៅជាឈ្នន់សម្រាប់មិនត្រឹមតែបន្សាបឬបង្ក្រាបបៀតបៀននយោបាយឯងសំបីតែមហាជនប្រជាពលរដ្ឋជនស្លូតត្រង់ជោគយន្តការតុលាការទៅចង់ឈ្លីជាបិសាចជញ្ជក់ឈាមប្រជាពលរដ្ឋចង់យកដីធ្លីទៅយកអំណាចតុលាការដែលជាតុលាការដែលអត់មែនជារបស់ប្រជាពលរដ្ឋតុលាការដែលកើតឡើងដោយបកគុំនេះណាហើយនៅជាកញ្ចក់របស់ជនផ្ដាច់ការយើងទទួលយកអត់បានហ្មងបាទអញ្ចឹងបងប្អូនខ្ញុំនិយាយទុកមុនទៅហើយបងប្អូនជួយអឺចាំទាំងអស់គ្នាមិនចំពោះថាយ៉ាងម៉េចគ្មានមូលហេតុអីទេដំណោះស្រាយបញ្ហាជាតិគឺជីកឫសគល់នៃបញ្ហាដែលនាំឲ្យមានបញ្ហាគឺស្ថាប័នជាតិទុនខ្សោយដែលធ្វើឲ្យជាតិយើងវាទុនខ្សោយអញ្ចឹងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋក៏សូមអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់យើងតាមដានទាំងអស់គ្នាព្រោះរឿងនេះរឿងរបស់ជាតិយើងហើយសូមអរគុណដែរសម័យ Facebook ដែលយើងអាចចែករំលែកពីទស្សនវិស័យពីមតិយោបល់អីយើងចែកគ្នាបានហើយដូច្នេះយើងត្រូវតាមដានទាំងអស់គ្នាបាទហើយជាចុងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនជនរួមជាតិដែលបាននឹងកំពុងធ្វើការតស៊ូមតិជំរុញឲ្យសហគមន៍អន្តរជាតិមើលឃើញថាចិនគឺជាប្រទេសមហាអំណាចដែលហែកហួរប្រជាជាតិខ្មែរដើម្បីទ្រតាបង្កាត់ឲ្យមានរបបវាលពិឃាតហើយនឹងចង់បន្តវិនិច្ឆ័យកម្មមកលើកម្ពុជាបន្តទៀតហើយការផលផុសនេះគឺជាគុណូបការៈគុណដ៏ធំធេងណាស់ហើយជាការឆ្លើយតបទៅនឹងវិញ្ញាណខណ្ឌអ្នកដែលស្លាប់នៅក្នុងរបបខ្មែរក្រហមបាទបន្ទឹមនឹងនេះខ្ញុំចង់បន្ថែមថាបើសិនជាយើងអាចបន្ថែមនឹងរូបក្បាលខ្មោចពេលយើងធ្វើបាតកម្មយើងបន្ថែមទៅរូបក្បាលខ្មោចអីនោះដើម្បីពួកមានតែរូបក្បាលខ្មោចហ្នឹងទេដែលជាគេហៅថាវត្ថុឬក៏ទឹកតាំងបង្ហាញមានព្រៀបទៅបកអាក្រាតចិនឲ្យចិនមានសេចក្តីអាម៉ាស់គឺចិនបង្កើតរបបវាលពិឃាតនៅកម្ពុជាបាទអញ្ចឹងខ្ញុំសូមបន្ថែមប៉ុណ្្នឹងទេថាព្រោះយើងអាចធ្វើបាតកម្មកន្លែងគ្រប់ទីកន្លែងណាដែលយើងអាចបន្ថែមបានមានរូបខ្មោចមានអីនៅបានច្រើនហ្នឹងគឺរឹតតែពិសេសវិសាលបាទហើយខ្ញុំសូមអរគុណសម្រាប់ថ្ងៃនេះតែប៉ុណ្ណេះហើយខុសត្រូវយ៉ាងម៉េចមកសូមមេត្តាខន្តីអភ័យទោសបាទហើយជាទីបញ្ចប់ខ្ញុំសូមលើកដៃសំបងរងសូមបួងសួងសូម
្រសិទ្ធពរជ័យបាទតាមពរទាំងឡាយទាំងពួងទៅតាមសាសនាជំនឿសាសនារបស់បងប្អូនជនរួមជាតិបាទសូមអរគុណសូមជម្រាបលាបាទ